សូមជម្រាបសួរបាទសូមជួយមេរៀនរបៀបព្រានឯកសារដល់ចុះក្រដាសក្នុងកម្មវិធី Excel បងប្អូនចាំបងប្អូនចូលមកជាមួយខ្ញុំចូលមកកន្លែងឬទៅវត្តណាបងប្អូននេះខាត់សម័យគ្រាអាសេសទូបានដដែលបងប្អូនចុចត្រង់នេះមកបងប្អូនចូលមកក្រោមរហូតយកមក comment បាទនេះមក comment រួចហើយបងប្អូនមករកបានដដែលដូចវត្តដែរខុសពីតិចទេបងប្អូនជួយឲ្យបានហើយបងប្អូនទីមកក្រោមចូលមកក្រោមរហូតរកវា general បងប្អូននេះ general បងប្អូនចិត្តក្នុង general នេះគេធ្វើឲ្យមេរៀន Word ដោះចេញបានដោះចេញហើយឥឡូវ Excel នេះជាប់ដែរបងប្អូនអញ្ចឹងបងប្អូនមកដោះធីបនេះចេញវានឹងរត់ A4 យើងតែបងប្អូនដាក់ធីបអញ្ចឹងវារត់กระดาษនេះกระดาษដែលបរទេសគេប្រើនេះกระดาษនេះធំជាងខ្លីជាងយើងណាចាំបងប្អូនអត់ដល់ធីបទេអញ្ចឹងវាអត់មកចេញកន្លែង A4 ស្អាតឬឯកសារយើងក្នុងកុំព្យូទ័រយើងទេចេញមកបែបនេះដូច្នេះវាអត់ស្អាតចាំបងប្អូនមកដល់ចេញជាមួយខ្ញុំបាក់មកព្រោះឲ្យអូខេមកបងប្អូនចាំបងប្អូនព្រីនសាកមើលទៅកន្លះដដែលទំហំដដែលបញ្ចេញមកអត់ចេញដូចនេះទេចេញមកស្អាតចេញនេះចេញមកដូចច្បាប់ដើមនេះបងប្អូនបាទចាំបងប្អូនធ្វើតាមខ្ញុំមកបងប្អូនអាចយល់ហើយនឹងបងប្អូនអាចសាកមើលទៅអាចនេះបានហើយចាខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនសូមបងប្អូនជួយ like ជួយ share ផងបាទសូមអរគុណសូមគោរពលាបាទ